សូមជំរាបសួរលោកលោកអំវ៉ាយហូ បាទ ចាជាសំណួរដំបូងដែលខ្ញុំត្រូវនឹងសួរលោកអំនៅពេលដែលលោកអំរៀនខាងផ្នែកសិល្បៈកាយនិពន្ធបទចម្រៀងដំបូងហ្នឹងមានផលលំបាកមិនខ្លះដែរលោកអំ អឺលំបាកចេះលំបាកត្រង់ថាចុងជួននិងដើមជួនមិនដឹងយកត្រង់ណាទៅចាប់ចុងជួនយកត្រង់ណាទៅចាប់ដើមជួនអឺខ្ញុំឧស្សាហ៍មើលកំណាបតែងកំណាបទៅបាននឹកឃើញដើមជួនប៉ុន្តែយកទៅតែងចម្រៀងគឺថាអត់ត្រូវទេតើតែយើងចេះរបៀបតែងចម្រៀងហើយរបៀបតែងចម្រៀងខ្ញុំរៀនពីព្រះសង្ឃនោះលោកបានមានពុទ្ធកាថាឲ្យចេះទី1ទេសភាពទី2ទិដ្ឋភាពគឺទេសភាពមើលពីចម្ងាយទិដ្ឋភាពគឺនៅជុំវិញខ្លួនយើងហើយរដូវកាលតើរដូវភ្លៀងឬក៏រដូវក្តៅមើលមនុស្សចេតនាការស្រឡាញ់គ្នារវាងពៅឯងខ្ញុំនិងអ្នកផ្សេងណាអាហ្នឹងមនុស្សចេតនាហើយវិបដិសារីខ្ញុំខកចិត្តជាមួយពៅឯងរឿងអីឬខកចិត្តជាមួយអ្នកដតីរឿងអីនឹងមានចំណុច5ចំណុចហ្នឹងហើយទាំងអស់វា15ចំណុចមានហេតុមូលហេតុបញ្ហាសង្គមសេដ្ឋកិច្ចនឹងហើយមានចេះទៀតមានអត្តន័យខ្លឹមសារអត្តរសនិងសីហវិធី លោកអង្គអាចបញ្យល់សីហវិធី ចាំខ្ញុំប្រាប់សីហវិធីកើតមកពីសិលវិធីសិលវិធីដូចពៅឯងនឹងខ្ញុំអញ្ចឹងយើងធ្វើជារឿងមួយលេងជារឿងមួយនិយាយឆ្លងឆ្លើយគ្នាជាឆ្លោះគ្នានឹងសិលវិធីដល់ពេលឆ្លោះគ្នាខ្លាំងចែងចោះទៅធ្វើបង្កើតជាសីហវិធីគឺឲ្យអ្នកមើលអ្នកអាននឹងគឺងឿងឆ្ងល់ហេតុអីតួអង្គពីរអ្នកនឹងឆ្លោះគ្នាស្រឡាញ់គ្នាសុកសុកបែបទៅជាឆ្លោះគ្នានឹងឲ្យសីហវិធីអ្នកខ្លះទៅសេសិលវិធីពីដើមដំបូងអ្នកខ្លះទៅសេសីហវិធីពីដើមដំបូងអ្នកខ្លះទៅសេអត្តន័យពីដើមដំបូងអ្នកខ្លះទៅសេពីអត្តរសពីដើមដំបូងអញ្ចឹងការទៅសេខុសៗគ្នាទាំងអស់មានសភៅមួយនោះខ្ញុំយកមកអានគឺទៅសេពីសីហវិធីដំបូងហើយសភៅមួយទៀតខ្ញុំយកមកអានដែរគេទៅសេពីសិលវិធីដំបូងអញ្ចឹងសិលវិធីនេះអាចបង្កើតជាសីហវិធី អញ្ចឹងចង់សួរពីការសិក្សារបស់លោកអំរយៈពេលប៉ុន្មានឆ្នាំទៅលោកអំ អូយូរណាស់ពៅយូរមែនតើមិនមែនលេងសើចទេការល្ងាចឡើងខ្ញុំកាន់សភៅព្រឹកម៉ោង4ចាប់ផ្ដើមកាន់សភៅហើយសំបីទៅណាមកណាក៏ខ្ញុំកាន់សភៅដូចបរទេសចឹងបាទខ្ញុំចេះមិនមែនងាយស្រួលទេហើយតអក្សរសាស្ត្រខ្មែរតតែច្បាស់អក្ខរាវិរុទ្ធតច្បាស់និយាយចំមុននឹងរៀននិពន្ធនេះតតែចេះពពួកអនិងពពួកអច្បាស់ពពួកអបើអ្នកអត់ដឹងចេះថាអអហើយប៉ុន្តែពពួកអដាច់ខាតគឺប្រើសាអាពពួកអគឺស្រៈអ៊ីនឹងដូចកអាកាខអាខាដូចកអ៊ីគីខអ៊ីគីគឺដាច់ខាតត្រូវប្រើពីរមុខនឹងឲ្យច្បាស់បានចាប់តាមតែងចម្រៀងឲ្យច្បាស់ រាល់បទចម្រៀងទាំងអស់ដែលលោកអំនិពន្ធនៅក្នុងសម័យទសវត្សទី60និង70ភាគច្រើនដែលលោកអំនិពន្ធនឹងចម្លងពីស្នាដៃកវីយើងនៅក្នុងស្រុកយើងខ្លះខ្លះឬក៏ចម្លងពីបរទេសឬក៏ជាស្នាដៃផ្ទាល់ ស្នាដៃផ្ទាល់ទេប៉ុន្តែមានបទខ្លះយើងអាចយករំនំបរទេសខ្លះដែរហ្នឹងហើយដូចជាបទខ្មែរយើងមានតែរំវងរំក្បាច់សារវ៉ាន់និងឡាំលាវដោយអាហ្គូហ្គោក៏យើងយកពីគេមន់គីក៏យកពីគេយកចង្វាក់យកចង្វាក់ពីគេប៉ុន្តែមេឌីខ្មែរទេដូចជាចង្វាក់ហ្គោហ្គោមន់គីស្វីប៉ូសាណាវ៉ាឆាឆាឆាឬក៏ម៉ាស៊ីយ៉ុនបូរ៉ូឡង់បូរ៉ូស្វីសបូរ៉ូយ៉ាក់ឬក៏ចង្វាក់ព្រើនចង្វាក់តលុងអានេះមានខ្មែរណាចង្វាក់ព្រើនចង្វាក់តលុងហ្នឹងចង្វាក់ខ្មែរហើយសារវ៉ាន់ឡាវយកពីឡាវមកទេហើយស្លូរុកក៏យកពីគេស្លូក៏យកពីគេបលូក៏យកពីគេដូចបហ្គិនក៏យកពីគេហើយរបៀបតង់ងោក៏យកពីគេណាំបូក៏យកពីគេប៉ុន្តែយកតែចង្វាក់ទេតែមេឌីខ្មែរទំនុកច្រៀងខ្មែរជប់បទចម្រៀងមានអត្ថបទមួយតែអត់មេឌីមិនដឹងច្រៀងថាម៉េចរំវងក៏រំក្បាច់មេឌីនេះគឺគេសម្គាល់ថាមេឌីនេះបទរំវងមេឌីនេះបទឆាឆាឆាមេឌីនេះបទស្លូបើអត់មេឌីហ្នឹងគឺជាអត់កើតទេចម្រៀងហ្នឹងគឺបូកគ្នាទាំងអស់តាំងទំនុកច្រៀងតាំងបទភ្លេងតាំងមេឌីនឹងបានហៅចម្រៀងហ្នឹងហើយ អញ្ចឹងស្នាដៃនិពន្ធដែលលោកគ្រូនិពន្ធនៅសម័យហ្នឹងមិនមានមួយណាភាគច្រើនទេគឺលាយចម្រុះគ្នាទាំងស្នាដៃផ្ទាល់ខ្លួនទាំងរួមផ្សំគ្នាទាំងចម្លងពីដើមដូចពៅឯងក៏ចេះនិពន្ធគាត់ក៏ចេះនិពន្ធខ្ញុំនិពន្ធគ្រាន់និពន្ធចេះខ្ញុំប្រាប់ឲ្យចំចំបើអញ្ចឹងគេអត់យល់ទេអ្នកនិពន្ធចាស់ចាស់និងអ្នកនិពន្ធបន្ទាប់មកក៏គេអាចយល់ពីដើមគេនិពន្ធទី1នេះគេហៅព្រីមញ៉េម៉ង់ព្រីមញ៉េម៉ង់จะសេពីទេសភាពនិងទិដ្ឋភាពដឺសម៉ង់ដឺសម៉ង់គឺនិយាយអំពីការប្រៀបធៀបហើយដល់រើប្រាំងរើប្រាំងនិយាយអំពីការអង្វរស្រីស្រីហ្នឹងហើយដល់ពេលទ្រសៀមកំផ្លេទ្រសៀមកំផ្លេនេះនិយាយអំពីការផ្ញើចិត្តផ្ញើកាយទៅលើស្រីហ្នឹងបើយើងស្រឡាញ់ស្រីហ្នឹងត្រូវផ្ញើចិត្តផ្ញើកាយលើគេហើយហើយដល់រើប្រាំងនេះគឺការលួងលោមនឹងស្រីហ្នឹងឲ្យគេព្រមជាមួយយើងប៉ុន្តែអាដឺសម៉ង់អាទី2នេះគឺនិយាយប្រៀបធៀបគេទៅជាផ្កាទៅជាស្អីស្អីផ្សេងផ្សេងណាហ្នឹងណាគេថាទោះបីផ្ការុះរយគោរៀមបងនៅតាមស្នេហ៍ណាអាហ្នឹងក៏ត្រូវមួយយ៉ាងដែរហ្នឹងគេប្រៀបធៀបចឹងជំនាញដែលលោកគ្រូបាននិពន្ធភាគច្រើនជាបទមនោសញ្ចេតនាជាបទឆាឆាឆាឬក៏ជាបទអីចាប្រាប់យកខ្លីទៅចាចម្រុះហ្នឹងឯងមានរំវងរំក្បាច់បូរ៉ូបូរ៉ូឡង់បូរ៉ូស្វីសបូរ៉ូហ្សាក់និងឆាឆាឆាអាហ្គូហ្គោមនខេស្វីសពោសានវ៉ាដុំដុំពោសានវ៉ាមានសមនឆ្នាំច្រៀងណាតើតើនឹងបទចម្រៀងនីមួយៗដែលលោកគ្រូបាននិពន្ធតើលោកគ្រូយល់ពីលើអ្វីទើបអាចនិពន្ធបានមួយបទចា៎បើខ្ញុំប្រាប់ពីការនិពន្ធគឺប្រាប់ការពិតបើនិពន្ធទៅស្រឡាញ់ស្រីនឹងម្នាក់មិនបានតាក់ទងទៅសេតាមមិនបានតាក់ទងបានតាក់ទងគ្នានិយាយគ្នាឆ្លងឆ្លើយគ្នាដៀងភ្នែកដាក់គ្នាខ្ញុំទៅសេតាមនឹងឯងប៉ុន្តែមុនទៅសេត្រូវដាក់អារម្មណ៍ឲ្យឌូតទៅក្នុងនោះយកខ្លួនឯងជាតួអង្គបានទៅសេបទនោះបានហើយធ្វើមេរឌីចឹងដែរតួអារម្មណ៍យើងល្វើល្វាយថាបទហ្នឹងត្រូវចង្វាក់នេះល្វើល្វាយទៅបានទៅសេបទភ្លេងបាននៅក្នុងពេលបច្ចុប្បន្ននេះតើលោកគ្រូមានបានបន្តអាជីពនិងបន្តទៀតទេឬក៏បញ្ឈប់ហើយចា៎ខ្ញុំចង់ឈប់ដែរប៉ុន្តែនៅស្ដាយកូនខ្មែរមួយចំនួនអត់ចេះខ្ញុំក៏នឹកឃើញថាចឹងចំណេះទុកទៅវាបោះចោលខ្ញុំបង្រៀនកូនសិស្សមួយចំនួនទៅហើយខ្ញុំក៏លបតែងមួយចំនួនតែឥឡូវខ្ញុំខូចដៃខូចជើងហើយតាំងពីលើឈាមណាខ្ញុំខូចដៃខូចជើងខ្ញុំទៅសេអត់កើតទេប៉ុន្តែមាត់នៅតែងកើតចង់តែងបត់អីនិយាយឲ្យយកខ្លីចុះបើខ្ញុំជម្រាបប្រាប់ត្រង់ធ្វើជាកវីក្រោមមេឃលើដីមានអីតែងហ្នឹងអញ្ចឹងតកតងនឹងការបរៀនរបស់លោកគ្រូវិញលក្ខណៈបរៀនអ្វីខ្លះដែរចា៎ខ្ញុំបង្រៀនទំនុកច្រៀងនិងអត្ថបទរឿងផ្សេងផ្សេងនិងព័ត៌មានហើយនឹងរឿងសេដ្ឋកិច្ចនយោបាយតិចតិចហើយនឹងអភិវឌ្ឍហើយនឹងសង្គមហើយនឹងមនុស្សរស់នៅលើសង្គមតកតងនឹងបទចម្រៀងដែលលោកអង្គនិពន្ធមួយបទមួយបទមកវាអាចជួយអីដល់សង្គមបានខ្លះទៅលោកអង្គវាមានចេះទី1យើងលើកបញ្ហារស់នៅក្នុងសង្គមទី2ការស្នេហារវាងមនុស្សប្រុសនិងស្រីគឺនៅក្នុងសង្គមបច្ចុប្បន្នទី3វប្បធម៌ទី4ស្នេហាជាតិទី5អប់រំគឺនៅក្នុងចំណីចម្រៀងក្នុងហ្នឹងហើយគឺត្រូវដាក់ប្រមាណនឹងតែដូចជាអរិយធម៌វប្បធម៌សិលធម៌ណាប្រពៃណីនិងសិល្បៈគឺដាក់នៅក្នុងន័យចម្រៀងហ្នឹងហើយកប់ន័យក្នុងន័យគឺគេបង្កប់ន័យនៃអត្ថន័យណាវាមានអត្ថរសខ្លឹមសារន័យមានសិលវិធីសីហវិធីបាទចង់ឲ្យលោកគ្រូបញ្ជាក់បន្តិចថាលោកគ្រូបង្រៀនសិស្សតាក់ទងនឹងការតែងនិពន្ធហ្នឹងនៅទីតាំងកន្លែងណាវិញដែរចា៎ខ្ញុំនៅបៃលិនហើយបង្រៀននោះអត់មានតុកអីអញ្ចឹងទេបង្រៀនលើកទេលឯ2 3នាក់ដែរតែខ្ញុំអត់ទទួលដោយសារអញ្ចេះខ្ញុំសួរពពួកអនិងពពួកអតែស្លាវខ្ញុំបេកបើកបេកបើកខ្ញុំថារៀនអត់ទាន់ច្បាស់អក្សរអក្ខរាវិរុទ្ធខ្មែរទេទៅរៀនម្ដងទៀតមួយទៀតខ្ញុំសួរពពួកអពពួកអវាសេច្បាស់ឲ្យខ្ញុំបង្រៀនទៅអញ្ចឹងខ្ញុំបង្រៀនអ្នកណាដែលចេះពពួកអពពួកអនិងជុំជាអ្នកច្បាស់លាស់ជុំជាអ្នកទាំង33តួឲ្យច្បាស់ហើយយ៉ាងស្រាក់តាំង23នឹងឲ្យច្បាស់បានខ្ញុំបង្រៀនហើយសញ្ញាសម្គាល់របស់ខ្មែរទាំង18នឹងឲ្យច្បាស់ ដូចជាសញ្ញាសញ្យោគសញ្ញាមុសិកតនសញ្ញាឧទានហ្នឹងឲ្យច្បាស់ទាំង18ហ្នឹងបានខ្ញុំបង្រៀនតែអញ្ចឹងខ្ញុំនៅបង្រៀនអាសញ្ញាហ្នឹងទៀតអូវីក៏បងខ្មែរមានលេងសើចទៀតសម្គាល់សំខាន់សញ្ញាហ្នឹងមកឥឡូវនេះបច្ចុប្បន្នភាពរបស់លោកគ្រូតែគាត់ទៅបានបញ្ចប់យើងចូលមកដល់បច្ចេកទេសនៃការតែងនិពន្ធចាសម្រាប់លោកគ្រូផ្ទាល់ដើម្បីក្លាយខ្លួនជាកវីនិពន្ធជាពិសេសនិពន្ធបទចម្រៀងហ្នឹងបានល្អស្នាដៃបានល្អហើយដិតជាប់នៅក្នុងចិត្តអ្នកស្ដាប់ដែលស្ដាប់ទៅមិនចេះចំណាយយើងត្រូវធ្វើមិនខ្លះដែរចាអាហ្នឹងវាងាយស្រួលទេការនិពន្ធចង់ឲ្យបទនឹង20ឆ្នាំ30ឆ្នាំនៅតែរស់ល្វើកគឺនិពន្ធរឿងពិតរបស់មនុស្សម្នាក់ដូចថាខ្ញុំលួចស្រឡាញ់ពៅឯងនៅភូមិអីណាត្រូវតែងពីភូមិហ្នឹងឧទាហរណ៍ថាខ្ញុំនៅបៃលិនខ្ញុំនៅបៃលិនខ្ញុំឧទាហរណ៍ទេណាថាខ្ញុំលួចស្រឡាញ់ស្រីម្នាក់នៅបៃលិនចឹងតែនៅភូមិអីជាភូមិក្បាលពលានឬក៏ភូមិបៃលិនឬក៏ភូមិអូតពុកអូអីចឹងណាឥឡូវថាភូមិក្បាលពលានចាស់នៅក្បាលពលានហ្នឹងយើងមានម្លប់ឈើអីខ្លះយើងមើលពីម្លប់ឈើយើងមើលពីទីតាំងជាពិសេសមើលចេះទេសភាពទិដ្ឋភាពរដូវកាលមនោចេតនានិងវិបដិសារីបៃលិនឆានឆ្ងាយឆ្ងាយដាច់អាឡ័យជាប់ព្រំដែនថៃស្រមៃជានិច្ចណាហ្នឹងមកឃ្លាលើទីញ៉ៃមកហើយជួយយើងតែងពីក្បាលពលានមានម្លប់អីសោះក្បាលពលានបងឈប់ម្លប់ខ្នោត្រជាក់ចិន្តាញ័រញាក់រំភើបហារតីណាអង្គុយសាសងបងហើយនឹងស្រីធម្មជាតិទីថ្មីកំដរស្នេហ៍យើងហើយមួយទៀតខ្ញុំតែងពោសន្និបានៅក្បាលពលានហ្នឹងដែរបៃលិនក្បាលពលានទៀនផ្ដាច់និស័យកម្មការចង្រៃមកផ្ដាច់ចំណងស្នេហានិតនិតអូនហើយនឹងបងឥឡូវចំណងចងចិត្តប្រេះស្រាំអញ្ចឹងតែងចម្រៀងទៅតាមរដូវបើរដូវភ្លៀងរលឹមស្រេចស្រេចណាបំភ្លេចមិនបាននឹកតែកល្យានរាល់ថ្ងៃរាល់យប់ទី1ទេសភាពទី2ទិដ្ឋភាពទិដ្ឋភាពគឺនៅជុំវិញខ្លួនទេសភាពគឺមើលពីមើលទេសភាពមើលពីចម្ងាយរដូវកាលរដូវភ្លៀងរដូវក្តៅមនុស្សចេតនាការស្រឡាញ់គ្នានៅទីនោះវិបដិសារីនេះវិបដិសារីខកចិត្តខ្ញុំនឹងពៅឯងឬពៅនោះខកចិត្តរឿងអីស្រឡាញ់គ្នាមិនបានឬគុំស្រឡាញ់គ្នាខឹងគ្នារឿងអីនឹងឲ្យវិបដិសារីតកតងនឹងការតែងនិពន្ធហ្នឹងយើងត្រូវចេះអីខ្លះបានយើងអាចក្លាយជាអ្នកនិពន្ធបានចា៎ទី1ចេះកំណាព្យឲ្យបានច្បាស់ទី2ចេះពាក្យកាព្យនិងចុងជួនឲ្យបានច្បាស់ទី3ចេះវប្បធម៌អរិយធម៌នយោបាយសេដ្ឋកិច្ចបញ្ហាសង្គមឲ្យបានច្បាស់បើអត់ចេះទាំង5ចំណុចហ្នឹងឬក៏15ចំណុចហ្នឹងទេมันអាចនិពន្ធបានទេហើយសំខាន់ជាងគេបំផុតនោះគឺអក្ខរាវិរុទ្ធឲ្យបានច្បាស់ទី1គ្រាមភាសាដូចយើងនិយាយថាត្រូវគឺចំតួអក្សរចុះត្រូវមានចំតួអក្សរណាអត់ទេអញ្ចឹងគ្រាមភាសានឹងមិនគ្រាមភាសាណាពាក្យវប្បធម៌និងពាក្យគ្រាមភាសាសពថ្ងៃខ្មែរយើងចូលចិត្តប្រើគ្រាមភាសាច្រើននឹងហើយដែលអាចតែងចម្រៀងមិនចំតួនោះបទនឹងមិនបានយូរទៀតយើងប្រើគ្រាមភាសាច្រើនបទចម្រៀងអ្នកឯងងាប់ហើយបើប្រើចំពាក្យពេចន៍ដ៏ល្អច្រើនហើយរឿងពិតដ៏ច្រើនបទចម្រៀងនោះ30ឆ្នាំក៏អត់ទាន់ងាប់ដែរបើតាមដែលខ្ញុំឮជាទូទៅគេនិយាយមកគឺថាបទចម្រៀងសម័យឥឡូវហ្នឹងស្ដាប់ទៅវាអាចនឹងសាបលៀបមុននឹងមនុស្សហ្នឹងដែលស្លាប់មូលហេតុអីវិញចា៎មួយម៉ាត់នេះគឺត្រឹមត្រូវខ្ញុំចង់បញ្ជាក់ពីមួយម៉ាត់នេះណាត្រង់ថាបើឲ្យបទចម្រៀងរស់រវើកទល់ដល់សប្តាហ៍ថ្ងៃ30ឆ្នាំក៏មិនងាប់ដែរតែសេពីរឿងពិតរឿងពៅឯងខូចចិត្តរឿងអីតែសេពីរឿងពិតរបស់ពៅឯងតែសេរឿងពិតហើយតែសេនៅពេលវេលាទៀតពេលរដូវកាលរដូវប្រាំងឬក៏រដូវក្តៅឬក៏រដូវភ្លៀងតែសេអារដូវកាលហ្នឹងឲ្យឈប់ម៉ាស់បានស្ដាប់ទៅវាណែនាំក្នុងចិត្តវារំភើបហរតីលោកគ្រូបើប្រៀបធៀបជាមួយនឹងកវីចំនួនមុនហើយនឹងកវីចំនួននេះខុសគ្នាមិនខ្លះដែរចា៎អូខុសគ្នាមេនឹងដែរឥឡូវគេចូលចិត្តប្រើបទប៉ុកហើយនឹងរ៉េបអាបទរ៉េបវារាប់យកជេរគ្នាអញ្ចឹងបានន័យថាបទចម្រៀងសម័យឥឡូវនេះគាត់អត់បានទទួលការពេញនិយមច្រើនទាំងគ្រប់វ័យដោយសារតែគាត់មានតែចម្រៀងឥឡូវខ្ញុំប្រាប់ទៅវិញការតែងរបស់គាត់នោះគឺរៀបរាប់យកអត់មើលពីទេសភាព ពីចម្ងាយទេអត់មើលពីទិដ្ឋភាពដែលនៅជុំវិញខ្លួនទេហើយអត់មើលរដូវកាលដែលគាត់ត្រូវតែងនោះតែងពេលភ្លៀងឬក៏ពេលក្តៅសំខាន់គឺពេលរដូវកាលនេះឯងកាលណារដូវកាលយើងតែងអត់ចំរដូវកាលគេស្ដាប់អត់ចំរដូវកាលដូចយើងគេសោះក្រោះយកបើឯងកើតទុកនៅពេលភ្លៀងខ្ញុំតែងនៅពេលភ្លៀងស្ដាប់ទៅអារម្មណ៍ពើឯងរំជើបតែងពេលភ្លៀងអើយកុំធ្លាក់ញ័រញាក់អារម្មណ៍ទៅញ័រញាក់អារម្មណ៍នៅពេលហ្នឹងមែនជុំមកគេតែងពីរដូវក្តៅហើយយើងមកស្ដាប់រដូវភ្លៀងហើយក៏អត់ត្រូវរដូវក្តៅហើយក៏អត់ត្រូវមកពីអត់ចេះពីមโนសញ្ចេតនាហ្នឹងឲ្យបានច្បាស់និយាយចំពីក្បួនតែងចម្រៀងវាមានវាមិនអត់ទេទេសភាពទិដ្ឋភាពរដូវកាលមโนចេតនានិងវិបដិសារីតែឲ្យចេះក្បួនចម្រៀងហ្នឹងអ្នកនឹងតែងទៅចម្រៀង30ឆ្នាំក៏អត់បាត់ដែរក៏អត់សាបលៀបដែរជាចុងក្រោយនៃកិច្ចសម្ភាសនេះតើលោកគ្រូមានអីជាសារចែករំលែកដល់យុវជនខ្ញុំសូមជម្រាបដល់កូនខ្មែរនិងជនរួមជាតិទូទាំងប្រទេសទាំងមូលសូមឲ្យសាមគ្គីគ្នាចេះស្រឡាញ់គ្នាឡើងវិញកុំឲ្យមានការបែកបាក់គ្នាហើយកូនខ្មែរទាំងអស់សូមរៀនសូត្រឲ្យបានល្អឡើងវិញបើអ្នកចង់រៀនពីនិពន្ធមកចោះខ្ញុំទទួលដោយអត់យកលុយទេតែបើបើកមជ្ឈមណ្ឌលផ្សេងផ្សេងអានឹងតាមតគេតបើកខ្ញុំបង្រៀនស៊ីប្រាក់ខែគេវិញលោកគ្រូមានអីសំណូមពរទៅមហាជនឬក៏អ្នកសប្បុរសអីទេដើម្បីខ្ញុំសំណូមពរចេះសូមឲ្យសប្បុរសជនទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសមេត្តាជួយណាខ្ញុំសូមបើកជាកូនស្ទីឌីយ៉ូមួយដើម្បីបំរើប្រជាជនខ្មែរទាំងមូលកុំឲ្យលួចបត់គេទៀតសូមឲ្យធ្វើបត់ខ្មែរពិតៗទោះខ្ញុំមិនបានធ្វើក៏ខ្ញុំឲ្យកូនសិស្សខ្ញុំធ្វើឬក៏ខ្ញុំជួយធ្វើពីក្រោយដែរព្រោះខ្ញុំបានបង្រៀនកូនសិស្សខ្ញុំចេះហើយនឹងហើយខ្ញុំសំណូមពរប៉ុណ្ណឹងសូមជនរួមជាតិទាំងអស់សូមមេត្តាអនុគ្រោះនៅកំហុសឆ្គងទាំងឡាយដល់ខ្ញុំផងហើយសូមជួយមេត្តាឧបត្ថម្ភដល់ខ្លួនខ្ញុំបាទផងចាបើសិនជាមានសប្បុរសជនណាគាត់ចង់ឧបត្ថម្ភទៅតាក់ទងតាមណាតាមពើឯងទៅចានាងខ្ញុំសូមអរគុណដល់លោកគ្រូវ៉ៃហូដែលបានផ្ដល់បទសម្ភាសន៍ឲ្យវិទ្យុស្ត្រី FM 102ចា